មេរៀនទី6ចំណងជើងគេដាក់ everyday ណារៀងរាល់ថ្ងៃអូខេហើយយើងអាចបកបាន everyday ហ្នឹងហើយអត់បញ្ហាទេឥឡូវយើងមើលមកបន្ទាប់ទៀតគេដាក់ចំណុចនេះគេដាក់ថា starter ហើយនេះគេដាក់មិន listen and repeat write the times listen and repeat write the times អូខេគេមានឧទាហរណ៍ឧទាហរណ៍ពីលេខ1ដល់លេខ5ហើយលេខ6ដល់លេខ10ហ្នឹងគឺយើងធ្វើដោយមានសញ្ញានាឡិកានៅទីនេះណានិយាយពីពេលវេលាឧទាហរណ៍ទី1គេដាក់ it's 9 o'clock it's 9 o'clock ឧទាហរណ៍ទី2គេដាក់ម៉េច it's 9:30 it's 9:30 okay it's 9:30 ឧទាហរណ៍ទី3គេដាក់ម៉េច it's 9:45 it's 9:45 ឃើញទេហើយយើងមើលបន្តទៀតឧទាហរណ៍ទី4គេដាក់ម៉េច it's 10 o'clock it's 10 o'clock ឧទាហរណ៍ទី5គេដាក់ម៉េច it's 10:15 it's 10:15 អូខេនៅនឹងក្នុងឧទាហរណ៍អញ្ចឹងយើងចូលមកលំហាត់ពីលេខ6ដល់លេខ10អញ្ចឹងយើងមើលទៅតាមនឹងទៅពីលេខ6ដល់លេខ10គេដាក់ថាម៉េច it's 2 o'clock លេខ6 it's 2 o'clock អូខេ it's 2 o'clock ឥឡូវលោកគ្រូសរសេរដាក់ឲ្យទៅកុំថាអត់សរសេរហ្នឹងក៏វាពិបាកដែរណាអញ្ចឹងសរសេរតិចទៅអូខេ 2 o'clock អូខេ it's 2 o'clock ដាក់ធំតិចមកអូខេប៉ុណ្ណឹងយកកាកបានហើយអូខេណា it's 2 o'clock អូខេតោះនេះយើងមើលតនិចនាឡិកាហ្នឹងនេះតនិចម៉ោងវាមកលេខ2ហើយតនិចនាទីវាមកលេខ12អញ្ចឹងបានម៉ោង2គួតអញ្ចឹងយើងអានថា it's 2 o'clock អូខេមួយទៀតលំហាត់ទី7គេដាក់ថាម៉េចណាឃើញទេ it's 2:30 it's 2:30 អូខេអញ្ចឹងយើងដឹងហើយថា 2:30 អូខេ it's 2:30 អូខេយើងមើលលេខតនិចនាឡិកាម៉ោងនេះវាចំចន្លោះលេខ2និងលេខ3ហើយតនិចនាទីវាមកចំលេខ6អញ្ចឹងវាស្មើនឹងកន្លះអញ្ចឹងយើងដាក់ថា it's 2:30 it's 2:30 អូខេយើងមើលលេខ8លេខ8ដូចគ្នាទៀតហើយណាអញ្ចឹងម៉ោងប៉ុន្មាននេះយើងមើលចន្លោះនេះណាគឺថាម៉ោង2:45នាទីអញ្ចឹងយើងដាក់ទៀតមក it's អូខេ 2:45 okay it's 2:45 okay it's 2:45 nhưng mà it's 2:45 okay lấy 9 mang 3 cút nè 3 o'clock 3 o'clock okay it's 3 o'clock okay
It's 3 o'clock. Okay. Nè,ត្រូវហើយ It's 3 o'clock. ម៉ោង 3 គួត ឥឡូវយើងមើលមកទៀតម៉ោងប៉ុន្មាន អូខេយើងមើលមកទៀតមកម៉ោងចន្លោះនេះអូខេយើងមើលម៉ោងចន្លោះនេះម៉ោងប៉ុន្មានមើលអូខេម៉ោង 3:15 នាទីអញ្ចឹងណាអូខេម៉ោង 3:15 នាទីយើងដាក់មក 3:15 អូខេ 3:15 Okay, 3:15. 15 បាទអក្សរ T មួយ Okay. Got it. Okay ឥឡូវយើងមើលយើងអានម្ដងទៀតកុំឲ្យថាមិនច្បាស់លោអីណាយើងមើលពីលេខ1រហូតដល់លេខ10តែម្ដងទី1 It's 9 o'clock អូខេឃើញហើយនេះ It's 9 o'clock ទី2 It's 9:30 ទី3 It's 9:45 ទី4 It's 10 o'clock ទី5 It's 10:15 ទី6 It's 2 o'clock ទី7 It's 2:30 ទី8 It's 2:45 ទី9 It's 3 o'clock ទី10 It's 3:15 អូខេយ៉ាងចឹងយើងចេះបកប្រែហើយណាឃើញ o'clock នេះដឹងតែម៉ោងគួតហើយកាលណាវាមានកតុយចេះវាអត់មានដាក់ o'clock ទេណាមានអូខេថា 9:30 អញ្ចឹងមកអត់មាន o'clock ទេណាតិចដាក់មក It's 9:30 o'clock អត់មានទេអត់ដាក់អញ្ចឹងទេអូខេហ្នឹងហើយយើងអត់ដាក់ពេញអញ្ចឹងទេណាអញ្ចឹងយើងមើលទៅដឹងហើយណាម៉ោង 9 គួតម៉ោង 9:30 ម៉ោង 9:45 ម៉ោង 10 គួតម៉ោង 10:15 នាទីម៉ោង 2 គួតម៉ោង 2:30 នាទីម៉ោង 2:45 នាទីម៉ោង 3 គួតម៉ោង 3:15 នាទីអូខេយើងមើលមកចុងក្រោមនេះមកម៉ោងប៉ុន្មានអញ្ចឹងគេឲ្យយើងស្ដាប់ tape ណា Listen to the conversation Listen to the conversation ABA okay សំណួរ conversation របស់គេ What time is it please What time is it please What time is it please ចឹងយើងដឹងហើយ It's 9 o'clock It's 9 o'clock Thank you very much Thank you very much What time is it please នឹងបកប្រែមកថាតើម៉ោងប៉ុន្មានហើយចឹងទៅមិនណាយើងស្នើសុំគេណាតើម៉ោងប៉ុន្មានហើយចឹងទៅ It's 9 o'clock ម៉ោង 9 គួតណា It's 9 o'clock ម៉ោង 9 គួតហើយគេអ្នកសួរហ្នឹងគេអរគុណណា Thank you very much អរគុណច្រើនឥឡូវយើងមើលមកបន្តទៀតណាបន្តទៀតហ្នឹងគេដាក់ថាម៉េច Work with a partner Work with a partner Ask and answer questions about the time Ask and answer questions about the time ចូលធ្វើការជាមួយនឹងដៃគូសួរហើយឆ្លើយនឹងសំណួរអំពីពេលវេលាយើងធ្វើមួយទៅដើម្បីងាយស្រួលយល់ហើយយើងចាប់បានផងអូខេតោះយើងមើលលេខ1គេដាក់ម៉េចលេខ9ម៉ោង 9 គួតថាម៉េច
សួរមក What time is it please It's 9 o'clock Okay Thank you very much Thank you very much What time is it please ណែ It's 9 o'clock Okay លេខ2ម៉ោងប្រហែលអូខេមើលតលេខម៉ោងមើលតលេខម៉ោងមកនេះលេខ6លេខ7អានេះ15ណាមកចាំលេខ3ហ្នឹងគឺ15ហើយអញ្ចឹងដល់ម៉េច What time is it please It's 7:15 It's 7:15 It's 7:15 Okay យើងមើលទៅលើម៉ោងអូខេទៅមើលលេខ3ម៉ោងប្រហែលនេះម៉ោង12ម៉ោង1អញ្ចឹងចំណិចម៉ោងហ្នឹងវានៅចន្លោះម៉ោង1និងម៉ោង2ហើយចំណិចដែលនាទីហ្នឹងវាមកចំកន្លែងនាទី45នាទីអញ្ចឹងមើលទៅយើងសួរមក What time is it please What time is it please Is 1ប្រហែលណា It's 1:45 It's 1:45 Okayឡើយយើងមើលមកឃើញហើយលើលេខ4លំហាត់លេខ4គេដាក់ថាម៉េចណែម៉ោងឃើញច្បាស់ចាស់ណាម៉ោង8:40នាទីអញ្ចឹងម៉ោងម៉ានគេសួរមក What time is it please It's 8:40 Okay It's 8:40 Okay ណា It's 8:40 លេខ5ម៉ោង11:10នាទី What time is it please It's 11:10 It's 11:10 It's 11:10 Okay ម៉ោង11:10នាទីណាអូខេឥឡូវយើងមកមើលទំព័របន្ទាប់ទៀត What time do you get up What time do you get up What time do you get up Okay What time do you get up នេះគឺចង់និយាយពីពេលវេលាដែលយើងភ្ញាក់ពីដំណេកហើយយើងភ្ញាក់ពីដំណេកនៅម៉ោងប្រហែលញ៉ាំអាហារពេលព្រឹកអីនៅម៉ោងប្រហែលអូខេយើងមើលទាំងអស់គ្នា Present simple I you Okay យើងមើលទៅលើនេះ Listen to Kim Okay listen to Kim talking about her weekdays ថ្ងៃនៃសប្តាហ៍ weekdays ថ្ងៃនៃសប្តាហ៍មិនមែនចុងសប្តាហ៍ទេថ្ងៃនៃសប្តាហ៍រាល់ថ្ងៃហ្នឹងអូខេ circle គូសរង្វង់ឬ circle ហ្នឹងរង្វង់ the times she okay the times she says okay the time she say យើងមើលដាក់តែម៉េចអូខេឥឡូវយើងមើលមកឧទាហរណ៍ទី1គេឲ្យយើងឧទាហរណ៍ទី1ហើយកណាគេឲ្យយើងឧទាហរណ៍ទី1ហើយឧទាហរណ៍ម៉េចឧទាហរណ៍ទី1ហ្នឹង I get up okay I get up at 6 or 6:45អញ្ចឹងគេឧទាហរណ៍ថា I get up at 6:45 Okay យើងមើលលំហាត់ទី2គេដាក់ម៉េច I have breakfast I have breakfast at 7 o'clock I have breakfast at 7 o'clock ឥឡូវយើងសកលមកអូខេយើងមើលបន្តទៀត I go to school at 7:30 I go to school at 7:30 អូខេយើងគូររង្វង់នឹងទៀតមកអូខេលេខ4 I have lunch at ប្រមាណ I have lunch at 12:15 អូខេខ្ញុំញ៉ាំអាហារថ្ងៃត្រង់នៅម៉ោង 12:15 នាទី
mơ lùm hạt mùi tiết lịch pram cái đã thành mịch I live school at ម៉ោងប្រហែលមើលមានម៉ោង2:30នាទីម៉ោង3:15នាទី I live school at 2:30 អូខេគេចេញពីសាលានៅម៉ោង2កន្លះមើលលេខ6 I got home at ម៉ោងម៉ាន 3:30 អូខេI get home at 3:30 okay លេខ7 I go to bed at 11 o'clock okay 11 o'clock I go to bed at 11 o'clock okay យើងចូលមកមើលតទៅ listen again ស្ដាប់ម្ដងទៀត listen again practice the sentence work with a partner talk about your day okay for example I get up at 7:30 I have breakfast at 8 o'clock in the morning ចឹងមកអូខេណាខ្ញុំក្រោកពីដំណេកនៅម៉ោង7កន្លះខ្ញុំញ៉ាំអាហារពេលព្រឹកនៅម៉ោង8ឧទាហរណ៍ណាណែយើងមើលធ្វើការជាមួយនឹងដៃគូហើយនិយាយពីថ្ងៃរបស់យើងហ្នឹងថ្ងៃរបស់អ្នកឯងហ្នឹងអូខេលេខ5ណា CD 5នេះ listen and repeat the questions what time did you get up គេសួរពេលវេលាដែលយើងភ្ញាក់ពីដំណេកហ្នឹងតើអ្នកឯងភ្ញាក់ពីដំណេកនៅម៉ោងប៉ុន្មានអូខេសំណួរលើក្រោម What time do you have breakfast What time do you have breakfast ចឹងយើងអានញ៉ាំមក What time do you have breakfast អូខេតើអ្នកឯងញ៉ាំអាហារពេលព្រឹកនៅម៉ោងប៉ុន្មានណាចឹងយើងមើលបន្តទៅទៀតលេខ4នេះគេថាម៉េច work with another partner ចឹងធ្វើការជាមួយនឹងដៃគូផ្សេងទៀត ask and answer questions about your day សួរឲ្យឆ្លើយសំណួរអំពីថ្ងៃរបស់អ្នកឯងហ្នឹងចឹងយើងសន្ទនាគ្នាទៅគ្នាយើងហ្នឹងយើងរៀនសន្ទនាទៅវិញទៅមកអញ្ចឹងណាអូខេឥឡូវយើងមើលណាគេដាក់ What time do you go to work What time do you go to work I go to work at 8:15 គេសួរថាម៉េចសួរថាតើអ្នកឯងដែលធ្វើការនៅម៉ោងប៉ុន្មានណាតើអ្នកឯងដែលធ្វើការនៅម៉ោងប៉ុន្មានណាខ្ញុំទៅធ្វើការនៅម៉ោង 8:15 នាទី What time do you go to work I go to work at 8:15 អូខេឥឡូវចំណុចទី1គឺយើងរៀនដល់កម្រិតនេះប៉ុណ្ណេះត្រឹមនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចាប់បានហើយនិយាយអំពីពេលវេលាជានិច្ចកាលដែលយើងត្រូវភ្ញាក់ពីដំណេកណា sometimes usually always អញ្ចឹងទៅយើងទៅថ្ងៃមុខទៀតមេរៀននឹង page ទំព័រមុខនឹងមានបន្តទៀតអូខេប៉ុណ្្នឹងសិន